ប្រទេសរុស្ស៊ីប្រកាសចរចាផែនការបញ្ចប់សង្គ្រាមនិងបន្តប្រតិបត្តិការយោធារបស់ខ្លួននៅក្នុងទឹកដីអ៊ុយក្រែននៅថ្ងៃទី28ខែសីហាឆ្នាំ2024នេះទីក្រុងមូស្គូបានប្រកាសហើយបដិសេធទទួលយកការពិភាក្សាណាមួយជាមួយនឹងប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីពាក់ព័ន្ធជាមួយនឹងផែនការបញ្ចប់សង្គ្រាមហើយទីក្រុងមូស្គូប្រកាសថាខ្លួននៅតែបន្តប្រតិបត្តិការយោធាពិសេសនៅក្នុងទឹកដីរបស់អ៊ុយក្រែនការប្រកាសចរចាលើកិច្ចពិភាក្សាការបញ្ចប់សង្គ្រាមនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីកាលពីថ្ងៃទី27ខែសីហាឆ្នាំ2024នេះបានលើកឡើងថាខ្លួននឹងបង្ហាញផែនការដំណិតអំពីការបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនទៅកាន់លោកប្រធានាធិបតីអាមេរិកជូបៃដិនព្រមទាំងបេក្ខជនប្រធានាធិបតី២រូបទៀតគឺលោកដូណាល់ត្រាំហើយនិងអ្នកស្រីកាមឡាហារីបើតាមលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីការវាយប្រហារចូលតំបន់ខឺស្របស់ទឹកដីរុស្ស៊ីហើយកាន់កាប់តំបន់រូដទៅជាង100កន្លែងព្រមទាំងទឹកដីជាង1000គីឡូម៉ែត្រការ៉េនេះគឺជាផែនការមួយរបស់លោកហើយក៏ជាផ្នែកមួយដែលជំរុញឲ្យរុស្ស៊ីត្រូវតែមានការពិភាក្សាដើម្បីបញ្ចប់សង្គ្រាមផងដែរផ្ទុយទៅវិញសម្រាប់រុស្ស៊ីប្រសិនបើទទួលយកការពិភាក្សាដើម្បីបញ្ចប់សង្គ្រាមនៅពេលនេះគឺជាការបង្ហាញឲ្យឃើញថារុស្ស៊ីចាញ់ប្រៀបអ៊ុយក្រែនពីព្រោះការពិភាក្សាបញ្ចប់សង្គ្រាមកើតឡើងនៅក្នុងពេលដែលអ៊ុយក្រែនកំពុងតែកាន់កាប់ទឹកដីមួយផ្នែករបស់រុស្ស៊ីបែបនេះមហាអំណាចរុស្ស៊ីច្បាស់ជាបាក់មុខនៅលើឆាកអន្តរជាតិហើយក៏បង្ហាញឲ្យឃើញពីភាពខ្សោយខ្លាំងរបស់លោកពូទីននៅក្នុងការដឹកនាំប្រទេសផងដែរពីព្រោះថាចាប់តាំងពីឆ្នាំ1941មកមិនដែលទេមានប្រទេសណាមួយហ៊ានឈ្លានពានចូលទឹកដីរបស់រុស្ស៊ីទើបតែនៅក្នុងពេលនេះអ៊ុយក្រែនបានប្រើយុទ្ធសាស្ត្រវាយចូលទឹកដីរបស់រុស្ស៊ីទោះបីជានៅក្នុងផ្នែកតូចមួយក៏ដោយក៏ប៉ុន្តែវាបង្ហាញឲ្យឃើញថាលោកពូទីនដែលជាមេដឹកនាំរបស់រុស្ស៊ីជាអ្នកទទួលខុសត្រូវលើការការពារសន្តិសុខជុំប្រជាជនបើតាមមន្ត្រីរបស់អាមេរិករុស្ស៊ីទំនងជាមានការពិបាកខ្លាំងនៅក្នុងការវាយយកទឹកដីដែលកំពុងតែកាន់កាប់ដោយទេហ៊ានអ៊ុយក្រែននៅក្នុងតំបន់ខឺស្មុកវិញម្យ៉ាងដោយសារតែអ៊ុយក្រែនបានកំទេចស្ពានទាំងឡាយដែលឈានទៅដល់កន្លែងកាន់កាប់របស់កងទ័ពអ៊ុយក្រែននឹងម្យ៉ាងទៀតអ៊ុយក្រែនកំពុងតែទាមទារឲ្យប្រទេសលោកខាងលិចអនុញ្ញាតឲ្យខ្លួនប្រើប្រាស់អាវុធបាញ់ចម្ងាយឆ្ងាយចូលទៅកាន់ទឹកដីរបស់រុស្ស៊ីនៅក្នុងពេលដែលកងទ័ពមួយចំនួនរបស់អ៊ុយក្រែនកំពុងតែឈោះជើងជាងរយកន្លែងនៅក្នុងតំបន់ខឺស្របស់រុស្ស៊ីកងទ័ពរុស្ស៊ីនៅវិញកំពុងតែវាយសម្រុកយ៉ាងខ្លាំងនៅក្នុងតំបន់ Donetsk ដែលស្ថិតនៅភាគខាងកើតនៃទឹកដីរបស់អ៊ុយក្រែនសូមបញ្ជាក់ថាពាក់ព័ន្ធជាមួយនឹងការបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននេះមេដឹកនាំពិភពលោកមួយចំនួនបានខ្វែងដៃខ្វែងជើងនៅក្នុងការស្វែងរកដំណោះស្រាយតួយ៉ាងដូចជាមេដឹកនាំរបស់ប្រទេសចិនលោកស៊ីជីនពីងមេដឹកនាំរបស់ឥណ្ឌាលោកណារិនត្រាមូឌីចំពោះលោកណារិនត្រាមូឌីនៅថ្ងៃទី27ខែសីហាឆ្នាំ2024នេះលោកបានទេទូរស័ព្ទទៅកាន់លោកពូទីនពោលគឺប្រហែលថ្ងៃតែប៉ុណ្ណោះដែលលោកបានជួបពិភាក្សាជាមួយនឹងលោកសេឡែនស្គីនៅក្នុងទីក្រុងគីប្រទេសអ៊ុយក្រែននៅក្នុងការជជែកជាមួយនឹងលោកពូទីនតាមទូរស័ព្ទលោកណារិនត្រាមូឌីគាំទ្រដំណោះស្រាយដោយសន្តិវិធីនិងបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានឆាប់រហ័សជាទីបំផុត។